ក្រោយពីរឧថាគ្មាននយោបាយគ្មានអ្នកចូលចែកចាយនោះតារាស្រីសុភ័ក្រកុសមាបានធ្វើឲ្យអ្នកគ្រប់គ្រងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីនាងត្រូវបានគូស្នេហ៍លុតជង្គង់សមរៀបការកាលពីថ្ងៃទី30ខែសីហាឆ្នាំ2024កន្លងទៅក្រោយពី private អស់ជាច្រើនឆ្នាំក្រោយពីបានទម្លាយចំណងស្នេហ៍ក្នុងថ្ងៃពិសេសពូលគឺថ្ងៃដែលត្រូវមុតប្រុសលុតជង្គង់សមរៀបការហើយនោះកញ្ញាសុភ័ក្រកុសមាត្រូវបានមហាជនមានការភ្ញាក់ផ្អើលនឹងសរសើរដល់ទំនាក់ទំនងរបស់នាងដោយបានសាងស្នេហ៍យូរឆ្នាំតែ private បានយ៉ាងល្អលើពីនោះបើតាមការបង្ហាញក្រោយពីថ្ងៃមុតប្រុសសមរៀបការការពិតទៅអនាគតស្វាមីរបស់កញ្ញាសុភ័ក្រកុសមាតែងតែទៅណាមកណាជាមួយនាងរហូតគ្រាន់តែអ្នកគ្រប់គ្រងមិនបានចាប់អារម្មណ៍ពលគឺមានតែមិត្តស្និទ្ធស្នាលនឹងក្រុមគ្រួសារប៉ុណ្ណោះបានដឹងដោយឡែកក្រោយពីទិដ្ឋភាពនៃកម្មវិធីសមរៀបការពីមិត្តប្រុសបានប្រមាណជាមួយសប្តាហ៍ថ្មីថ្មីនេះកញ្ញាសុភ័ក្រកុសមាបានចាត់ទម្លាយវីដេអូនឹងរូបភាពផ្អែមល្ហែមបន្ថែមនៅលើគណនី Facebook របស់នាងក្នុងវីដេអូផ្អែមល្ហែមនោះអ្នកគាំទ្របានចាប់អារម្មណ៍នឹងទទួលតម្រុយថាកញ្ញាសុភ័ក្រកុសមានិងគូស្នេហ៍ត្រៀមចូលរោងការឆាប់ឆាប់ព្រោះក្នុង #ដែលនាងបានអមក្នុងសារនោះបានសរសេរថា